តោះយើងមើលជើងក្រោមរបស់ក្លឹបដ៏ធំមួយគឺអូសាកាភ្លូទីអនក្នុងប្រទេសជប៉ុនបាល់មកគ្រាប់ឯម៉ូនេទីបានដាច់ទម្រាំតែដាច់បានបន្ទុកកីឡាករឡើងដេករេលពេញទីលានហើយអូសាកាភ្លូទីអនយើងដឹងហើយក្លឹបដ៏ធំជាងគេមួយនៅប្រទេសជប៉ុននេះប្រមូលផ្ដុំទៅដោយកីឡាករល្បីៗមកពីគ្រប់ទិសទីទាំងអស់ជាពិសេសគឺជំរឿសជាតិជប៉ុននឹងតែម្ដងជំរឿសជាតិជប៉ុននិយាយទៅ80ទៅ90% ដែលយកចេញពីក្លឹបអូសាកាភ្លូទីអននេះអូសាកាភ្លូទីអនបើប្រៀបធៀបមកខ្មែរយើងដូចក្លឹបវិសាខាអញ្ចឹងឯងគឺជាក្លឹបមួយដែលប្រមូលផ្ដុំទៅដោយកីឡាករជំរឿសជាតិតែគ្រាន់តែថាមួយនៅខ្មែរមួយនៅជប៉ុនតែប៉ុណ្្នឹងឯងហើយមួយវិញទៀតកម្រិតរបស់ជប៉ុននេះគឺគេលើសយើងព្រោះលីកបាល់ទះជប៉ុននេះជាប់ចំណាត់ថ្នាក់លេខ4លេខ5ទៅហើយនៅលើពិភពលោកជាពិសេសគឺ SV League នេះតែម្ដង SV League នេះគឺជាលីកបាល់ទះមួយដ៏ធំរបស់ប្រទេសជប៉ុនល្បីទូទាំងពិភពលោកមិនត្រឹមតែនៅជប៉ុនទេពីមើលបាល់មកគ្រាប់នេះមិនងាយនឹងធ្លាក់នោះទេវៃទៅវៃមកវៃទៅវៃមកហើយយ៉ាម៉ាម៉ូតូឲ្យតែចូលថ្នាក់របស់គាត់ដឹងតែឡើងហើយកន្លែងនេះចាប់រនាំងដាក់កំប៉ុងតែម្ដងជាបន្ទុកបានមកខាងអូសាកាភ្លូទីអន